សាស្ត្រគ្នាទៅត្រឡប់ជួបគ្នាសាយថ្មីជាមួយនឹងការរៀនបំប្រែរបស់កសែតពីភាសាអង់គ្លេសជាភាសាខ្មែរហើយថ្ងៃនេះខ្ញុំលើកកសែតតាក់ទងទៅនឹងប៉ុនរបស់ Pressure ពីកសែត The Khmer Times តោះនឹងបង្ហាញបទកសែតនេះដល់គ្នាគឺ Timber Tycoon Sent to Jail Timber ដែលឈើប្រភេទដែលឈើតែគេយកទៅធ្វើគ្រឿងធ្វើផ្ទះទៅអីគេ TimberTycoon អ្នកដែលរកស៊ីអ្នកមានទ្រព្យច្រើនអង្គញាគេប្រែថាអង្គញា Sent កន្លែងនេះជា Passive ហើយថា Tycoon ត្រូវបានគេបញ្ជូនទៅ Sent បញ្ជូនទៅកាន់ពន្ធនាគារ Jail ឬក៏ Prison អញ្ចឹងថាអង្គញាដែលរកស៊ីខាងជួយដូចជើមួយរូបត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារទៅមើលពាក្យយើងមួយចំនួននេះ timber ឬក៏ lumber ក៏បានតែឈើប្រភេទឈើយើងធ្វើផ្ទះធ្វើគ្រឿងសង្ហារឹមផ្សេងៗហៅថា timber tycoon អង្គញាមិនដឹងសេខុសត្រូវយ៉ាងណាមណ្ឌលគិរី provincial court សាលាដំបងខេត្តមណ្ឌលគិរី charge a verb មានន័យថាចាប់ប្រកាន់ជាទូទៅគេទៅ save ជួយមួយ charge somebody with something ក៏បានឬក៏ charge somebody with doing something ជាប់ប្រកាន់នាមអ្នកពីអ្វីមួយពីបទនំរបស់មួយឧទាហរណ៍ he was charged with murder គាត់ត្រូវបានគេជាប់ប្រកាន់ពីបទសម្រាប់មនុស្ស well known prominent ឬក៏ famous ឬក៏ legendary ឬក៏ renowned ឬក៏ famed ជា adjective មានល្បីល្បាញ count កន្លែងនេះក្នុងការសម្បត្តិនេះមានន័យស្មើជា crime ប្រែបាត់បាត់ក្រឹកបាត់ល្មើសណា crime spokesperson អ្នកនោះពាក្យ three trial detention ពាក្យ detention ការឃុំខ្លួនការឃាត់ខ្លួន pre trial មុនការកាត់ទោសមុនការកាត់ក្តីជាការឃុំខ្លួនមុនពេលកាត់ក្តីឬក៏មុនពេលកាត់ទោសក៏បានទោសក៏បានកាត់ក្តីក៏បានការឃុំខ្លួនមុនពេលកាត់ទោស pre-trial detention according to យោងទៅតាមប្រផ្អែកទៅលើវិញ investigation charge ចៅក្រមស៊ើបសួរចៅក្រមស៊ើបអង្កេតអង្គចៅក្រមស៊ើបអង្កេត illegal unlawful unconstitutional illicit illegitimate adjective ពាក្យទាំង3ទាំង4នេះគឺនៃផាកផែគ្នានេះមានន័យថាខុសច្បាប់ដែលមិនស្របច្បាប់ National Committee for Forest Crime Prevention ដែលជាពាក្យកាត់ NCFCP គណៈកម្មការជាតិបង្ការបទល្មើសព្រៃឈើតោះចូលទៅអភិវឌ្ឍយើងដល់គ្នាមណ្ឌលគិរី Provincial Court has charged well known timber tycoon Seung Sampol and his two managersWith four counts involving timber crime on Friday. Mandokiri Provincial Court, Salanambong, Khet Mandokiri, has charged, charged tycoon timber, ok nha dai rop si khang chheu, rue ko ok nha dai rop si chuin do chheu muoy rup. Ne, da labai labang, well known, smart to be famous.អង្គញារ៉ារ៉ុកស៊ីជួយដូឈើដល់ល្បីល្បាញមួយរូបគឺឈ្មោះថាអង្គញាសឹងសំអល់ and his two managers ហើយនឹងអ្នកគ្រប់គ្រង manager ដែលអ្នកគ្រប់គ្រង2អ្នករបស់លោកគឺរបស់លោកអង្គញាទៅលើ2បទល្មើសចំនួន4 four counts បទល្មើសបទក្រឹតចំនួន4 counts one crime បទល្មើសបទក្រឹតចឹងណា involvingពាក់ព័ន្ធជួបពាក់ព័ន្ធនៅពាក់ព័ន្ធពាក់ព័ន្ធនឹងអីពាក់ព័ន្ធនឹងបទល្មើស timber បទល្មើសឈើឬក៏បទល្មើសព្រៃឈើ on Friday នេះកាលពីថ្ងៃសុក្រកន្លងទៅហើយតោះទៀត Mam Wanda spokesman of Dogri Provincial Court said on Saturday that Provincial Court has charged tycoon Seung Sampol and his two managers with four counts of crime involving timber crime yet which is that នេះជាលោក Navanda ក៏ជាអ្នកនំពាកសាលាដំបងខេត្តគឺសាលាដំបងខេត្តមណ្ឌលគិរីហ្នឹង said បានមានប្រសាសន៍ថាអញ្ចឹងគាត់
លោកម៉ាន់វ៉ាន់ដានក៏បានប្រសាសន៍កាលពីថ្ងៃសៅរ៍ថាយ៉ាង Say that say on Saturday that មានសាខាថ្ងៃសៅរ៍ថាសាលាដំបូងខេមរៈគិរីនឹងបានចោតប្រកាន់លោកអង្គញាសឹងសម្បងហើយនឹងអ្នកគ្រប់គ្រប២រូបរបស់លោកជាមួយនឹងអាពីបតល្មើសចំនួន4 4 counts បតល្មើសយ៉ា4 counts of gram នេះគឺចំជា4 counts of gram បតល្មើសចំនួន4 involving តាមពាក្យប៉ុណ្ណឹង timber crime បតល្មើសប្រៃប្រៃឈើបតល្មើសកាប់បំផ្លាញប្រៃឈើអញ្ចឹងទៅ timber crime The provincial court also decided to send Mr. Sampol and his teenagers to pre-trial detention atthe provincial prison on Friday evening ចឹងទៅសាលាដំបងឬខាងលើដដែលនេះគេដាក់ provincial court នៅដងសាលាដំបងខេត្តរតនគិរីក៏បានសម្រេចបញ្ជូនលោកសំអល់ហើយនឹងអ្នកគ្រប់គ្រង២រូបរបស់លោកដើម្បីធ្វើការទៅធ្វើការឃុំខ្លួនរបស់គាត់ខ្លួនមុនពេលកាត់ទោស pre-trial detention បញ្ជូនពួកគាត់ទៅ២រូបនឹងដើម្បីទៅគុំខាំងរងចាំការកាត់កាតុងឬក៏មុនការកាត់កាតុង At the provincial prison នៅពន្ធនាគារខេត្តគឺពន្ធនាគារខេត្តមណ្ឌលគិរីដដាលក្រុមគេមិនដាក់ការពីរល្ងាចថ្ងៃថ្ងៃសប្តាហ៍តទៀត The investigation judge decided to send them to pre-trial detention at the provincial prison on Friday evening already said Mr. Vanda ចឹងលោក Vanda នេះជា quotationជាសម្រងសម្ដីរបស់លោកវណ្ណាក៏បានមានសាខាចាប់ក្រុមស៊ើបអង្កេតបានសម្រេចបញ្ជូនអ្នកទាំងអស់នោះគឺលោកសំផលនឹងមេនេជឺរបស់លោកទៅណាដើម្បីធ្វើការគុំខ្លួនមុនពេលកាត់តោកនៅពន្ធនាគារខេត្តគឺពន្ធនាគារខេត្តមណ្ឌលគិរីដដែលកាលពីល្ងាចថ្ងៃសប្តាហ៍យ៉ា already រួចហើយជាងតឡាការបានសម្រាប់ជញ្ជូនលោកទៅគុំខ្លួនមុនគេធ្វើការកាត់តោសហ្នឹងនៅពន្ធនាគារខេត្តមណ្ឌលគិរីល្ងាច Yeah in evening ល្ងាចថ្ងៃសុក្ររួចហើយ According to the charges បើយោងទៅតាមការចោទប្រកាន់ They will face imprisonment ពួកគេគឺពួកគេពួកគេទាំង3នាក់ហ្នឹងនឹងប្រឈមមុខនឹងការជាប់ពន្ធនាគារ imprisonment នឹងការជាប់ពន្ធនាគារ face នឹងការប្រឈមមុខចន្លោះពី1ឆ្នាំទៅ5ឆ្នាំ and they will face fines ហើយប្រឈមមុខនឹងការពិន័យការ fines ការពិន័យការបង់ពិន័យចន្លោះពី10លានទៅ100លានរៀលនេះគឺបណ្ដាសេតនេះជាសម្ដីរបស់លោកវ៉ាន់វ៉ាន់ដានេះលោកវ៉ាន់ដាក៏និយាយចេះ Just some all sorryAnd his two managers were arrested on Tuesday by the Joint Task Force for illegally operating an illegal logging operation in Mandur Kiri Province. ចឹងលោកសំអល់ហើយនឹងអ្នករករពីរោគពីរូបរបស់លោកនឹងតែបានចាប់ខ្លួនកាលពីថ្ងៃអង្គារកន្លងទៅដោយកម្លាំង Joint Task Force កម្លាំងសហការគ្នា Joint Task Force មានថាកម្លាំងផ្នែកយានមានការសហការរវាងខាងនេះជាមួយខាងនេះដើម្បីធ្វើការចាប់ខ្លួនគាត់ For illegally operating ដោយសារតែរូបលោកទាំងប្រមាណអ្នកហ្នឹង operate ដំណើរការប្រតិបត្តិការ illegally ត្របាត់ឃើញរបស់គេមើលឃើញការកាប់ឈើកុសច្បាប់ locking lock ប្រកាសកាប់ព្រៃឈើ operation ដំណើរការឬក៏ប្រតិបត្តិការកាប់ព្រៃឈើកុសច្បាប់ illegal កុសច្បាប់នៅក្នុងខេត្តមណ្ឌលគិរី The three were questioned អ្នកទាំង3រូបត្រូវបានគេធ្វើការសាកសួរ by the ធ្វើការសាកសួរដោយតុលាការដំបូងខេត្តមណ្ឌលគិរីតដានកាលពីម្សិលមិញOn Wednesday, an National Committee for Crime Prevention, National Committee of Forest, National Committee for Forest. Yeah. On Wednesday, ថ្ងៃពុធ, ត
คณะกรรมการของกราบบอลมือไปเชิญ national อันนี้มองเปลี่ยนกัน national committee of forest crime prevention ปานปะปะกรบใบประเภท TNT to destroy for ใบบัมพลาย tracks track ลานลานประเภทลานทมจำนวนบูนครึ่งน้องจำนวนลานจำนวนแสนสิบใบครึ่งเจ้านะกดทางคณะกรรมการประมาณบัมพลายบัมพลายลานจำนวนบูนครึ่งน้องจำนวนแสนสิบใบครึ่ง Z ดลานดึงปอนุ Z นะรูปโอประมาณรูปโอประตูปี following สมัครเป็น after ตัวปีการจับตัวตัวลบสองสมบัติเจ้าคนอยากพิจารณาตามดานในวิดีโอคลิปนี้